ត្រូវបានកងកម្លាំងនគរបាលយកឋានព្រំប្រទានក្រសួងមហាផ្ទៃចាប់ឃាត់ខ្លួននៅចំណុចផ្លូវលេខ128ក្នុងសង្កាត់ទឹកឡពីខណ្ឌទួលគោករាជធានីពេញហើយចំពោះការចាប់ខ្លួនលោកស្រីទ្រីសុផានិតត្រូវបានចោទពីបទបរិហាគីជាសាធារណៈញុយញងឲ្យមានការរើសអើងនិងអំពើនៃការប្រកួតប្រជែងមិនស្មោះត្រង់ប្រព្រឹត្តនៅរាជធានីភ្នំពេញកាលពីឆ្នាំ2018រហូតដល់ឆ្នាំ2020យ៉ាងណាមិញក្រោយពេលទៅដល់តុលាការអ្នកនាងត្រីសុផានិតបានដួលសន្លប់ហ
ពីសុផានិតបានធូរស្បើយខ្លះៗទើបនាងបានចេញវីដេអូឃ្លីបមួយតាមបណ្ដាញសង្គមFacebook កាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2020ហើយនៅក្នុងវីដេអូនោះអ្នកនាងបានលើកដៃសំពះនិងពោពាក្យបែបនេះដាក់អ្នកស្រីត្រីដាណាថាក្នុងពេលនេះដែរខ្ញុំសូមធ្វើការឡាយសុំទោសទៅដល់ប្អូនស្រីត្រីដាណាដែលជាប្អូនស្រីរបស់នាងខ្ញុំដែលខ្ញុំមានការឡាយពាក្យដែលមិនសមរម្យទៅដល់ប្អូនសូមបងប្អូនទាំងអស់គ្នាជួយแชร์ដើម្បីដល់ប្អូនស្រី
ហើយចំពោះការសំទោសរបស់អ្នកនាងត្រីសុផានិតមិនទាន់ឃើញមានការឆ្លើយតបពីអ្នកស្រីត្រីដាណាអ្វីឡើយរហូតមកដល់ថ្ងៃទី20 ខែធ្នូឆ្នាំ 2021អ្នកនាងត្រីសុផានិតបានចេញវីដេអូសំទោសអ្នកស្រីត្រីដាណាម្ដងទៀតដើម្បីឲ្យអ្នកស្រីត្រីដាណាព្រមអភ័យទោសនិងដកពាក្យបណ្ដឹងដែលបានប្តឹងខ្លួននាពេលកន្លងមក មន្ត្រីយុតិលោកជំទាវហ៊ុនសែនបានសម្ដែងបែបនេះទៅកាន់អង្គការអានសិមីមួយម៉ាត់ថាក្នុងពេញដោយដែលបងប្អូនប្រិមិត្តជាច្រើនបានជឿប្រមាហើយការពីថ្ងៃទី 22 ខែធ្នូឆ្នាំ 2020កន្លងទៅម្សិលមិញនេះអង្គការអានសិមីដែលជាអ្នកលក់ផលិតផលអនឡាញដ៏មានប្រជាប្រិយភាពខ្ពស់ត្រូវបានតុលាការនៃអយ្យការសាលាដំបូងរាជធានីភ្នំពេញក៏ហៅឲ្យចូលបំភ្លឺពីបទបរិហាគារជាសាធារណៈ ញញងឲ្យមានការរើសអើងដែលប្រព្រឹត្តទៅនៅរាជធានីភ្នំពេញយ៉ាងណាមិញក្រោយឃើញអង្គការអានសិមីត្រូវតុលាការនៃអយ្យការអមសាលាដំបងរាជធានីភ្នំពេញក៏ហៅចូលបំភ្លឺបែបនេះគេឃើញថាភ្លាមនោះលោកជំទាវហ៊ុនសែនបានចារុថតរបស់អ្នកអង្គការអានសិមីពេលកំពុងដើរចូលទៅក្នុងសាលាដំបងរាជធានីភ្នំពេញនឹងថែមបានភ្ជាប់ជាមួយនឹងសារមួយឃ្លាដែលមានអត្ថន័យបែបនេះថារថយន្តមហាទំនើបរស់ស្រ້ອຍមិនចេះ ទៅជិះឡានអាប្រុសវិញលោកជំទាវអុកញ៉ាជាក់ស្ដែងចំពោះការបង្ហោះរបស់លោកជំទាវហ៊ុនសែនយើងមិនបានថាលោកជំទាវបង្ហោះក្នុងគោលបំណងអ្វីទេប៉ុន្តែគ្រាន់តែដឹងថាពីពេលកន្លងមកពួកគាត់ទាំងពីរធ្លាប់មានបញ្ហាជាមួយគ្នានឹងថែមទាំងឈិនដល់ការប្តឹងប្រដៅគ្នាទៅតុលាការថែមទៀតផងមើលរៀងគេទៅតារាកូរ៉េសុំខ្មាសក្រោយលុតដំបីខែរ៉េតរូសាណាទទួលបានទម្ងន់និងរៀងស្រស់ស្អាតបំផុត កិច្ចមកត្រឹមថ្ងៃទី 28 ខែធ្នូឆ្នាំ 2020នេះតារាចម្រៀងរ៉េតរូសាណាបានតមអាហារនិងហាត់ប្រាណដើម្បីសម្រកទម្ងន់រយៈពេល3ខែហើយលទ្ធផលមួយដែលធ្វើឲ្យនាងភ្ញាក់ផ្អើលនោះគឺទម្ងន់ធម្មតា 58 គីឡូក្រាមដែលជាទម្ងន់ដែលនាងចង់បានដឹងពេញចិត្តបំផុតកញ្ញារ៉េតរូសាណានិយាយថានៅពីក្រោយនៃការស្រកទម្ងន់13គីឡូក្រាមក្នុងរយៈពេល3ខែគឺមានការលំបាកច្រើននាងត្រូវហាត់ប្រាណ តមអាហារដែលនាងចូលចិត្តញ៉ាំបន្លែដំឡូងផ្អែមដោយថ្ងៃខ្លះមួយថ្ងៃពេញញ៉ាំតែផ្លែប៉ោមនិងទឹកប៉ុណ្ណោះថ្ងៃដែលនាងត្រូវរត់លើម៉ាស៊ីនផងនិងវាយបុកផងនោះតារាចម្រៀងរៀងតូចច្រឡឹងមើលទៅមិនចាញ់តួកូរ៉េរ៉េតរូសាណាបានសន្យាជាមួយប្រិមិត្តជាពិសេសអ្នកគ្រប់គ្រងនាងថានឹងធ្វើវីដេអូមួយចែករំលែកពីបទពិសោធន៍ក្នុងការតមអាហារ និងហាត់ប្រាណការស្នើសុំរបស់ប្រិយមិត្តក្នុងពេលឆាប់ៗនេះ ហ្សាណាបានពោលថានាងធ្វើបានបងប្អូនទាំងអស់គ្នាក៏អាចធ្វើបានដើម្បីសុខភាពនិងបង្កើនទំនុកចិត្តលើខ្លួនឯង